លីខ្ទេចថាប្រពន្ធមានប្រុសថ្មីតាមទាន់ថតរូបអប់គ្នាហើយប្រពន្ធជាអ្នកវាយប្តីមុនទៅប្តីការពារខ្លួនសហការឧបត្ថម្ភដោយសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់វិតវីជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យកុងហ្វូឡុងជានិមិត្តសញ្ញាបរិក្ខារទូរស័ព្ទឈានមុខគេនៅកម្ពុជាយ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកផ្សារអូឡាំពិកស៊ុបផម៉ាតមានតំណែងជាច្រើនមុខសម្រាប់ដំណើរការប្រចាំថ្ងៃរបស់លោកអ្នកម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទឹកដោះគោប៉ាក់ឆុងផលិតពីទឹកដោះគោសុទ្ធ 100% Vigor ជាអាយដលរបស់លោកអ្នកមានករណីបរិះម្នាក់បានវាយប្រពន្ធបណ្ដាឲ្យរបួសពេញមុខហូរឈាមត្រូវបានគេបង្ហោះផ្អើលបណ្ដាញសង្គម Facebook ព្រោះតែគ្មានលុយទៅមន្ទីរពេទ្យរហូតផ្អើលដល់ស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញប្រកាសស្វែងរកស្ត្រីរងគ្រោះដើម្បីយកមកសាកសួរនិងរកយុត្តិធម៌ជូនគាត់តាមផ្លូវច្បាប់ពេលនេះបរិះជាប្តីខាងលើត្រូវបានសមត្ថកិច្ចចាប់ខ្លួនហើយនៅថ្ងៃត្រង់ទី10ខែកក្កដាឆ្នាំ2019ចំណុចផ្ទះជួលក្នុងសង្កាត់ឫស្សីកែវខណ្ឌរិទ្ធសិកៅរិទ្ធនេះភ្នំពេញសូមបញ្ជាក់ផងដែរថាកាលពីពេលថ្មីៗនេះមានការសារកក្រៅបណ្ដាញសង្គមដែលស្ត្រីម្នាក់មានឈ្មោះលីណាត្រូវបានប្តីវាយនិងយកកំបិតមកឆុតមកទៀតរស់នៅផ្ទះជួលទួលសង្កែមកប៉ែតគ្មានលុយទេព្រោះប្តីប្រមូលយកលុយនឹងទូរស័ព្ទអស់ហើយត្រូវបានគេជួយថវិកាបន្តិចបន្តួចយកទៅព្យាបាលរបស់នោះក្រោយមកត្រូវបានស្នងការដ្ឋាននគរបាលរិទ្ធនេះភ្នំពេញបានបង្ហោះទាំងស្រុងថាបន្ទាប់ពីឃើញព័ត៌មានចុះផ្សាយនៅលើបណ្ដាញសង្គមរួចមកសមាជិកកំពុងតែធ្វើការស្រាវជ្រាវរកជនរងគ្រោះដើម្បីសាកសួរមានបន្ថែមតកតងទៅនឹងករណីអំពើហឹង្សានេះបើបងប្អូនប្រជាពលរដ្ឋណាបានស្គាល់ជនរងគ្រោះសូមជួយប្រាប់ពីអាសយដ្ឋានគាត់ផងដើម្បីឲ្យសមត្ថកិច្ចជួយគាត់លើកិច្ចការនេះលុះនៅថ្ងៃត្រង់ទី10ខែកក្កដាឆ្នាំ2019សមត្ថកិច្ចប៉ុស្តិ៍រសៃកែវក៏បានចុះទៅខត់ខ្លួនតែម្ដងដើម្បីកសាងសំណុំរឿងចាត់ការតាមផ្លូវច្បាប់បន្តទៀតក្នុងនោះបរិយាប្តីដែលត្រូវបានសមត្ថកិច្ចខត់ខ្លួនខាងលើបានបកស្រាយថាដំបងឡើយគឺមកពីខ្លួនតាមទាន់ប្រពន្ធលួចក្បត់ចិត្តថតរូបអាប់គ្នាជាមួយនឹងប្រុសថ្មីទាំងដែលមានប្តីនិងកូនរួចទៅហើយដល់ពេលខ្លួនជាប្តីដេកដោលនឹងនិយាយណែនាំប្រពន្ធក៏ខឹងហើយប្រាហឹង្សាមកលើគាត់មុនហើយគាត់ក៏មិនបានមានបំណងប្រាហឹង្សាទៅលើប្រពន្ធនោះទេគឺដោយសារតែប្រពន្ធគាត់វាយគាត់មុនទើបគាត់ការពារខ្លួនដែលយកសោមករាំងក៏ចាំមកប្រពន្ធតែម្ដងចំណែករឿងដែលថាប្តីចង់យកកំបិតមកឆូតមុខនោះគឺមិនប៉ិននោះទេនាងជាប្រពន្ធពន្លឺទាំងអស់ហើយកន្លងមកគឺធ្លាប់មានរឿងនឹងគ្នាក៏មិនមែនគាត់ជាអ្នកវាយប្រពន្ធមុនដែរគឺប្រពន្ធជាអ្នកវាយមកគាត់មុនគាត់គ្រាន់តែការពារខ្លួនតែប៉ុណ្ណោះបើមិនជឿមានម្ដាយនិងប្អូនស្រីអាចធ្វើសាក់សៃបានទោះបីជាយ៉ាងណាចំពោះករណីខាងលើនេះជាករណីហិង្សាបណ្ដាឲ្យមានរបួសត្រូវបានសមត្ថកិច្ចខត់ខ្លួនដើម្បីធ្វើការសាក់សួរនិងកសាងសំណុំរឿងចាត់ការតាមផ្លូវច្បាប់បន្តទៀតនាងខ្ញុំអាចស្នាប់កម្មវិធី TVAB 99វិនាទីសហការឧបត្ថម្ភដោយ Vigor ជាអាយដលរបស់លោកអ្នកសាប៊ូបណ្ដោះសសារ៉ាន់មកបាត់ជ្រោះជួយបានគ្រប់បញ្ហាស្បែកក្បាលអ្នកឯកទេសថែរក្សាសក់កុងហ្វូឡុងជានិមិត្តសញ្ញាបរិក្ខារទូរស័ព្ទឈានមុខគេនៅកម្ពុជាទឹកដោះគោប៉ាក់ឆុងផលិតពីទឹកដោះគោសុទ្ធ 100% យ៉ាងសិក្រប់ឯកទេសអាជីវកម្មរបស់លោកអ្នកវិតវីជាផលិតផលគ្រឿងបរិក្ខារទូរស័ព្ទដៃគុណភាពកម្រិតស្តង់ដារដើម្បីជីវិតទាន់សម័យផ្សារអូឡាំពិកស៊ុបផម៉ាតមានតំណែងជាច្រើនមុខសម្រាប់ដំណើរការប្រចាំថ្ងៃរបស់លោកអ្នកម៉ាណារូបមន្តថ្មីសម្រាប់មេផ្ទះឆ្លាតវៃម៉ាណាសម្លៀកបំពាក់ស្អាតអារម្មណ៍ល្អទាញយក One FKX និង FTV FB ឥឡូវនេះដើម្បីទទួលបានព័ត៌មានយ៉ាងឆាប់រហ័ស